ណែសួស្ដីបងប្អូនឯណែអូនបរិញ្ញាបត្រនំឆ្ងាញ់ញ៉ាំណែអឺណែបងប្អូនជួបមួយអូនបរិញ្ញាបត្រទៀតហើយឯណែបាននំឆ្ងាញ់ឆ្ងាញ់ញ៉ាំណែនំលោយនំថ្មីទៀតហើយបងប្អូនមើលយកនំណែឲ្យបងប្អូនមើលមើលជូរីមើលមកសុំមើលតិចមើលយកនំនឹងមកមើលមើលនេះណែបងប្អូនមើលប្រវល់វាមើលប្រវល់ខាងនោះនេះនេះនេះណែនំនឹងឆ្ងាញ់ណាបងប្អូននេះនំនឹងមួយទីចប់1,000បងប្អូនណាអូនបរិញ្ញមាននំម៉ូតថ្មីមកទៀតហើយឲ្យតែមាននំម៉ូតថ្មីទៀតដឹងតើយើងញ៉ាំហើយប៉ុន្តែនំនឹងឆ្ងាញ់ដែរកូនឆ្ងាញ់ហ៎អាម៉ាក់ទុំយើមកឃើញថ្មីគឺអូនបរិញ្ញដាក់មុនគេហើយនំណែមកនំអូជូរីអត់តែមាននំដឹងតែមានជូរីហើយទូសាក់មួយចុចរហូតយកជូរីញ៉ាំនំអស់ហ៎មានដាក់ឲ្យជូរីស៊ីដែរមិញហ្នឹងឲ្យមានដាក់នំឲ្យជូរីស៊ីដែរដាក់អាឲ្យនោះនោះជូរីហាត់អីយ៉ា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 ជូរីហាត់អើយនំឈ្ងុយឈ្ងុយឆ្ងាញ់ឆ្ងាញ់ដាក់ឲ្យវាមួយទៅបានណាកូនអាវាមួយមួយបានហើយដាក់ឲ្យវាស៊ីច្រើនពេកអូននំខានសេយហ៎ណែជូរីហ្នឹងអើយតាថាឃើញនំមិនបានទេណែមាត់ហ៎នេះបងផងទូសលេងហ្នឹងចូលទូសាប់ម៉ាក់ឡើងហើយស្កប់វាសិនណាហ៎ស្តប់វាសិនណាមើលបង្ហាញនំហ្នឹងមើលឆ្ងាញ់អត់មើលមកមើលកញ្ចប់មកឲ្យឲ្យកញ្ចប់បងប្អូនមើលមើលលើកញ្ចប់កញ្ចប់ហ៎លើកញ្ចប់នំឲ្យបងប្អូនមើលមើលណ៎នេះបងប្អូននេះនេះមើលនេះកញ្ចប់ហ្នឹងឆ្ងាញ់ណានំតែអូនបូរិនណាមានលូអាបងប្អូនចង់បានអីមកតែអូនបូរិនមកអូនបូរិនថាឆ្ងាញ់ណានេះនំហ្នឹងនេះបងប្អូននេះនំនំលោកនំលោកអាហ្នឹងឆ្ងុយមួយកញ្ចប់1,000ម៉ាក់អើហ៊ឹមហើយនំនំហួយអូនំនំហួយណោបងប្អូនអូនបរិញ្ញថានំនំហួយហើយណែជូរីតាមរហូតឲ្យវាមួយមួយទៅបានហើយកូនព្រលឹមឡើងម្ចាស់មកកញ្ចប់ពីអ្នកឆ្មាចង់ចាប់បានមួយអ្ហ៎
អស់ណៅអូវាមួយទៀតណាត់វាមកវាទៅអង្គុយនៅពីមុខអូនមួយបានណាកូនមួយឲ្យមួយឲ្យវាមួយអើមើលមកមើលតែមើលទៅចាប់นมតែមើលយកចាប់นมណែម៉ាក់ទៅចាប់นมអាអូនបរិញ្ញអត់ស្គាល់កាចាប់นมអាហ្នឹងนมទេនោះកាចាប់ណែអូនកាន់ហ្នឹងយកមកឲ្យម៉ាក់អើនេះนมឆ្ងាញ់បងប្អូននេះមានជាតិសារាយមានតឡូងមានអីបងប្អូនចង់ទិញนมឆ្ងាញ់មកទេអូនបរិញ្ញណាមកកាចាប់1000นมហ្នឹងឆ្ងាញ់ណាឈ្ងុយឯអូនដើម្បីតែឆ្មាក៏ឈ្ងុយដែរនេះนมนั่นมั้ยเอกันมาแมวหยัดมือดายหยัดจอบโผมปูนเอาตะบานนมยามลูกมาอกุยนำมุกตู้มะลูกนั่นไงอัดเฮียนกุยนำนอเฮนมนั้นง่ายเหรอใช่นมนั้นคลายโอ้อนบุรุษท่านนมนั้นคลายคลายอ่ะมาจับมาป้อนอ่ะบังอนจังยามไอ้มาแต่อนบุรุษมาจับเนี่ยไปเนี่ยมาแมวจิตออกมากระจับไว้เชิญที่ด้านนมนั้นมากระจับมาป้อนเชิญเต๋อแต่เราจะเรียบเรียบบ๊ายบาย